ngày nay cứ chia ngày đây bọn thầm chia còn mà bị khai bật bóng sau đó tận mình đồ không đái còn mà lấy nhom nơi xin điệp sập bụi thì đấy chẳng hay nhom miền ở vậy từ tua bóng để sáng thế nhom nó ở miền châm mòn đây hay còn miền châm pua này tại pua để nhom man món cứ nhom man mà bị cả đạm mông còn lại chỉ chẳng hết từ tua bóng mà trả đáy kia tại bay buôn nhẹ đây bàn tay pua pi đi chỗ buôn calo vậy bóng hay vậy đây sầm khánh ngày đấy bọn thầm chia còn cứ chia trong phơi to bóng đáy chỉ mười năng smart hiện tam support bị cào khá khá chẳng tay hay bóng còn mà đòn ấy liền ấy nhưng mà bàn bật phơi nó ná thì bỏ phăng còn mình khá rồi nó break còn cả chẳng hay miền nào xong chia sẻของបងប្អូននៅធ្វើមហូបនេះនៅក្នុងផ្ទះទេដោយសារតែតណាគាត់កើតដែរមេភ្លៀងស្រីៗដែលបងប្អូនបានឃើញហើយភ្លៀងចូល3ម៉ោងហើយយើងធ្វើពោះយើងធ្វើអីលីយើងលៀងកាប់សម្អាតដើម្បីអាំងអំបិលមកទេសកាចាស់ហើយជាមួយសង្សឿយើងស្ងោរទេបាទស្ងោរជ្រក់ប៉ុន្តែអ្វីដែលសំខាន់គឺស្ងោរជ្រក់នេះខ្ញុំបកគលឲ្យបងធម្មជាតិដាច់ហើយចង់ភ្លក់ស្នាដៃបងធម្មជាតិអញ្ចឹងណាប៉ុន្តែមុននឹងឈានទៅដល់ការធ្វើមហូបនេះខ្ញុំសូមបងប្អូនជួយ follow page បងប្រុសម្នាក់មួយផងដោយសារតែគាត់ជាក្រុមខ្ញុំទេគាត់ទៅបញ្ចូលថ្មីអញ្ចឹងណាហើយទីទៀតហ្នឹងគាត់នឹងដើរក្រុមជាមួយខ្ញុំដែរប៉ុន្តែឥឡូវនេះគាត់នៅធ្វើការឡើយទេទីទៀតហ្នឹងគាត់បោះតង់មកដល់ព្រៃដីរោពោះរោសัตว์មួយចំមកអញ្ចឹងសកម្មថាបងប្អូនដែលស្រឡាញ់ចូលចិត្តខ្ញុំកុំភ្លេចជួយតាម follow គាត់ម្នាក់មួយផងបាទគាត់ចិត្តល្អដែរទេហើយគាត់ជាក្មេងម្នាក់ដែលនិយាយស្ដាប់គ្នាដែរទេបាទអរគុណច្រើនបាទសកម្មថាបងប្អូននឹងជួយ follow គាត់ម្នាក់មួយផងតោះឥឡូវកុំឲ្យខាតពេលយូរយើងកាប់សាច់សកាចាស់រួចហើយយើងទុកវាសិនដើម្បីយើងទុកបុកអំបិលម្ទេសប្រឡាក់អញ្ចឹងហើយយើងកុំឲ្យខាតពេលយើងមកកាប់សាច់សង្សឿទៀតសង្សឿបងប្អូនឃើញក្រហមអញ្ចឹងក៏ពិតក្នុងកាមេរ៉ាដែរបាទជាក់ស្ដែងគឺមូលតលល្អមែនទេបាទយើងមកកាប់សាច់សង្សឿនេះដើម្បីឲ្យបងធម្មជាតិស្ងោរប៉ុន្តែសកាចាស់នេះទុកឲ្យពុធី TV អ្នករៀបចំអញ្ចឹងណាបើសារខ្ញុំប្រាប់មុនហើយថាសកាចាស់ទុកខ្ញុំនេះអាំងបលម្ទេសខ្ញុំចូលចិត្តសកាចាស់អាំងបលម្ទេសមែនទេហើយបើសងសឿខ្ញុំដូចជាមិនដែរបងប្អូនអត់ដែរធ្លាប់អាំងទេប៉ុន្តែធ្លាប់ស្ងោរអញ្ចឹងហើយទុកឲ្យបងធម្មជាតិស្ងោរបណ្ដោយទៅហើយបើសកាចាស់ទុកឲ្យពុធីសមត្ថភាពជួយ support បងប្អូនអូយក្រោមមេឃភ្លៀងរលឹមស្រិចអញ្ចឹងមានអារម្មណ៍ថាជាក់អីចឹងណាប៉ុន្តែវាអត់សូវលយដោយសារយើងអត់បានទៅនឹងវាស្រែខ្ញុំចូលចិត្តទេសភាពវាស្រែក្រោយផ្ទះវា content ដែលពិបាកវេទនាខ្វះខាតអីចឹងណាប៉ុន្តែដោយសារតែថ្ងៃនេះយើងអត់បានចេញដំណើរការទេមេឃភ្លៀងចឹងហើយមានតែនៅក្នុងផ្ទះនឹងឯងធ្វើម្ហូបធ្វើអាហារដើម្បីហូបជុំបងធម្មជាតិក៏ដូចជាបងប្រុសម្នាក់ទេខ្ញុំអត់ទាន់ស្គាល់ឈ្មោះគាត់ដែរទេបន្ទាប់ពីយើងកាប់សាច់កាប់អីរួចហើយបងធម្មជាតិគាត់ចាប់ផ្ដើមធ្វើម្ហូបហើយដោយតាមការសន្យាចឹងថាស្ងោរមួយឆ្នាំនេះខ្ញុំបកគោលឲ្យបងធម្មជាតិហើយបើស្កាចាស់ទុកឲ្យខ្ញុំអាំងអញ្ចឹងណាបាទហើយពេលដែលឃើញបងធម្មជាតិប្រើដៃប្រើអីចាប់ដាក់អត់បានយកវាយកអញ្ចឹងក៏សូមខន្តីអភ័យទោសជាស្រ័យផងដោយសារខ្ញុំធ្វើហូបខ្លួនឯងទេទី1ទី2គឺខ្ញុំអ្នកស្រុកអ្នកស្រែទេយើងធ្វើអីដោយអនាម័យខ្លះអីខ្លះអញ្ចឹងទៅអធិស្ឋានណាហើយបន្ទាប់ពីយើងទុកលងាស់ដូចជាចូលកន្លះម៉ោងដែរវាមិនដល់កន្លះម៉ោងថា25នាទីចុះហើយយើងចាប់ផ្ដើមដាក់គ្រឿងវាឲ្យបងធម្មជាតិគាត់ថាអូនឯងកុំភ័យទុកឲ្យបងទៅដាក់អារឿងអំបិលស្ករវិជែងហ្នឹងទុកឲ្យបងអ្នកភ្លក់បងអ្នកធ្វើខ្លួនឯងតាមសន្យាហ្នឹងបងចង់ធ្វើអីធ្វើទៅហើយសមត្ថភាពយើងខ្ញុំឲ្យគាត់បុកគ្រឿងមកបុកអំបិលម្ទេសហ្នឹងដើម្បីទុកប្រឡាក់ជាមួយនឹងសកាចាស់ហើយបងធម្មជាតិគាត់ស្ងោរអញ្ចឹងទៅឥឡូវខ្ញុំសូមបង្វែរអារម្មណ៍ពុកម៉ែបងប្អូនងាកមកបុកអំបិលម្ទេសដើម្បីយើងយកទៅប្រឡាក់សកាចាស់យើងវិញដូចរាល់ដងទេអត់ខុសពីរាល់ដងទេយើងមានជាមួយនឹងខ្ទឹមមានជាមួយនឹងម្ទេសហើយយើងដាក់អំបិលស្ករវិជែងយើងមកប៉ុន្តែអ្វីដែលខ្ញុំចង់ប្រាប់បងប្អូននោះកុំដាក់ប្រៃពេកបាទយើងដាក់មកល្មមមកយើងដាក់ប្រមាណអំបិលឲ្យតិចជាងវិជែងឬក៏តិចជាងស្ករបន្តិចមកតែកាលណាប្រៃពេកយើងហូបទៅក៏អត់សូវឆ្ងាញ់ដែរព្រោះយើងអាចបានហូបជាមួយបាយទេយើងហូបលេងអញ្ចឹងគេថាខ្លែមអីអញ្ចឹងយើងដាក់មកល្មមតាមបរិមាណដែលយើងត្រូវការមកស៊ីងស្មានវាមើលតែបងប្អូនចូលចិត្តហឹលក៏ដាក់ហឹលច្រើនទៅតែបងមិនសូវចេះហឹលទេមិនដាក់ហឹលច្រើនទេបាទដាក់មកមុំដូចខ្ញុំហើយយើងដាក់យើងបុកវាយើងប្រើពេលវេលាធ្វើវាមួយយើងបុកវាម៉ត់មកដើម្បីយើងយកវាទៅប្រឡាក់អញ្ចឹងបងប្អូនកុំបខំតែកាលណាយើងបខំពេកយើងធ្វើមិនបានឆ្ងាញ់ទេដូចការងារតែយើងធ្វើបខំពេកយើងធ្វើមិនបានស្អាតទេតែឥឡូវយើងងាកមកចូលសាច់រឿងយើងវិញតពីស្មាត់ភ័ក្របុកម៉ត់ហើយទុកខ្ញុំអ្នកប្រឡាក់បាទខ្ញុំអ្នកសុំប្រឡាក់ដោយសារតែប្រឡាក់ខ្ញុំធ្លាប់ប្រឡាក់អញ្ចឹងណាហើយខ្ញុំដាក់គ្រឿងមកមុំខ្ញុំអត់ដាក់ច្រើនពេកទេហើយឥឡូវខ្ញុំសុំពាក់ថង់ឲ្យបងប្អូនអធិស្ឋានខ្ញុំអត់មានស្រោមដៃអនាម័យស្រោមដៃអីជានឹងទេខ្ញុំអ្នកស្រែនៅក្នុងការមានតែប៉ុណ្្នឹងឯងបាទខ្ញុំសុំស្រោបថង់ច្បាច់វាហើយបើខុសទោះកន្លែងណាក៏ខ្ញុំក៏សុំខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនផងខ្លៃថាងវិធីធ្វើមិនសូវជាមានអនាម័យមិនសូវជាអីខ្វះខាតត្រង់ចំណុចណាបងប្អូនអាចនិយាយរីខមមិនប្រាប់ខ្ញុំបានអញ្ចឹងពួកឯងខ្ញុំនៅខ្ចីដែរទេបើនិយាយទៅហើយណាមួយខ្ញុំក៏មិនមែនជាចង់ធ្វើម្ហូបជំនាញទេដែរអ្វីដែលខ្ញុំធ្វើទៅរាល់ថ្ងៃនេះគឺសារតែខ្ញុំធ្វើខ្លែមនៅខ្លួនឯងអញ្ចឹងក៏ចេះខ្លះអញ្ចឹងណាពេលដែលយើងប្រឡាក់វាកលុកសាច់កលុកអីវាចូលសាច់ចូលអីហើយយើងដាក់កាប់វាសិនដើម្បីឲ្យសាច់វាលាតកុំឲ្យសាច់វារួញដល់ពេលដែលយើងអាំងទៅហ្នឹងគឺសាច់វាអត់ក្តោបចូលគ្នាទេសាច់វាលាតស្អាតអញ្ចឹងណាបងប្អូនមើលទៅសាច់វាដល់ធំណាស់ក្រហមងៀងមើលសាច់សាច់ច្រើនជាសងសឿទៀតបើនិយាយទៅខ្ញុំចូលចិត្តសកាចាស់មែនទេហេតុផលដែលខ្ញុំយកវាមកដាក់លើថាសនេះគឺខ្ញុំចង់ពលាសាច់វាទី1ទី2គឺខ្ញុំចង់ទុកវាឲ្យយូរសិនដើម្បីឲ្យវាចូលជាតិហើយសងសឿយើងក៏ចាប់ផ្ដើមពុះបដាអញ្ចឹងយើងទុកវាឲ្យចូលជាតិសិនអញ្ចឹងពេលដែលយើងអាំងទៅគឺដឹងតែតំណងហើយនៅឆ្ងាញ់ហើយបើសិនជាយើងប្រឡាក់ភ្លាមយើងអាំងភ្លាមអត់ចូលជាតិអត់ឆ្ងាញ់ទេអញ្ចឹងខ្ញុំប្រឡាក់យ៉ាងទៀតណាក៏15នាទីដែរឬក៏20នាទីដែរបានខ្ញុំយកទៅអាំងព្រោះខ្ញុំធ្លាប់ធ្វើភ្លាមវាអត់ឆ្ងាញ់ទេអញ្ចឹងយើងប្រឡាក់វាសិនទុកវាផ្អាប់ទៅចោលរយៈពេលជិត20នាទីមកហើយសឡយើងក៏ចាប់ផ្ដើមចិត្តពុះបដាហើយ
យើងក៏អង្គុយជជែកវិញនិយាយគ្នាលេងឥឡូវម៉ោង6 7ម៉ោង7ហើយមេល្ងើតហើយណាមួយភ្លៀងមួយថ្ងៃផងយើងអង្គុយនិយាយលេងគ្នាមកសន្ទុះទៅអង្គុយនិយាយលេងបដាយើងមើលសឡបដាបាទយើងមើលស្ងោយើងបដាស្ងោយើងចិត្តឆ្អិនហើយចឹងហើយយើងកុំឲ្យខាតពេលយូរពេលដែលស្ងោយើងឆ្អិនហើយយើងលើកស្ងោយើងទុកឲ្យរីងតិចបន្តិចដើម្បីហូបហើយយើងណយល្ងើតភ្លើងចឹងអាលុតទេយើងចាប់សាច់សកាចាស់ដាក់អាំងសិនបើនិយាយពីសាច់សកាចាស់មកកាឡាវាអ្នកដែលហូបគឺគាត់ឲ្យញើតខ្ញុំទទួលស្គាល់ថាកាឡាវាខ្ញុំក៏ញើតដែរប៉ុន្តែបើនិយាយពីសាច់វាវិញខ្ញុំហ៊ាននិយាយថាលើសពោះសង្សឿទេបាទខ្ញុំធានាណាលើសពោះសង្សឿលើសពោះសាច់ថាងក្រហមបើនិយាយទៅសាច់ច្រើនមែនទេខ្ញុំចូលចិត្តសាច់វាច្រើនមែនទេដោយសារតែសាច់វាច្រើនហ្នឹងហើយតែខ្ញុំចូលចិត្តហូបវាសាច់វាស្វិតល្មួតជាងសាច់សង្សឿវាឆ្ងាញ់ជាងចឹងហើយបើសម្រាប់សង្សឿខ្ញុំអាចឲ្យ8លើ10ថា10លើ8អញ្ចឹងទៅតែបើសកាចាស់ខ្ញុំមានឲ្យនិយាយ10លើ10ចឹងមកដោយសារសាច់វាច្រើនជាងទី1ទី2ខ្លាញ់វាច្រើនជាងហើយបើនិយាយទៅស្វិតចឹងអ្វីដែលសំខាន់ខ្ញុំចូលចិត្តល្មួតស្វិតពេញមាត់ចឹងណាបើសម្រាប់បងប្អូនណាអត់ចេះហូបខ្ញុំក៏អធិស្ឋានខន្តែផ្លេចទៅនៅវីដេអូហ្នឹងផងរាល់កំហុសខុសឆ្គងខ្ញុំអត់បឌី TV ធ្វើទៅមិនសូវបានល្អឬក៏ខុសឆ្គងកន្លែងណាខ្ញុំក៏សុំទោសផងតែឥឡូវស្ងោឆ្អិនហើយបងធម្មជាតិគាត់ដួសមកដាក់ពីមុខភ្លក់ចឹងទៅយើងក៏និយាយលេងគ្នាជុលកៅដាក់មកជាក់ណានតាក់បន្តិចចឹងណាសារយើងអត់សូវមានដាក់យើងជីភាពយើងនិយាយទៅខ្វះខាតដែរចឹងហើយយើងធ្វើតាមហ្នឹងទៅហើយមួយទៀតសម្រាប់បងប្អូនដែលតែងតែខមមិនសួរខ្ញុំថាហេតុអីបានខ្ញុំចូលចិត្តធ្វើវីដេអូនៅពេលយប់អត់សូវចូលចិត្តធ្វើវីដេអូពេលថ្ងៃដូចកាលមុនអធិស្ឋានផងបងប្អូនមិនមែនខ្ញុំអត់ចង់ធ្វើពេលថ្ងៃទេគាត់ថាពេលថ្ងៃហ្នឹងគឺខ្ញុំរវល់ខ្លាំងខ្ញុំមានញឹកជាមួយនឹងការងារខ្ញុំខ្លាំងចឹងហើយខ្ញុំមានតែជឿធ្វើនៅពេលយប់ចឹងឯងចឹងក៏បើសិនជាបងប្អូនមិនចូលចិត្តឬក៏ខ្ញុំធ្វើទៅហ្នឹងមិនល្អឬក៏ខុសទាស់កន្លែងណាបងប្អូនអាចខមមិនប្រាប់ខ្ញុំបានខ្ញុំព្យាយាមកែតម្រូវវាឲ្យទៅតាមអ្វីដែលបងប្អូនស្រឡាញ់ចូលចិត្តចឹងទៅព្រោះខ្ញុំជាអ្នកធ្វើ content មាតិកាខ្ញុំផ្ដោតសំខាន់បំផុតគឺការនៅលើបងប្អូនទស្សនានឹងឯងវាមិនសំខាន់អ្វីធំដុំជាងចិត្តខ្លួនឯងទេអញ្ចឹងបងប្អូនស្រឡាញ់ចូលចិត្តខ្ញុំបាទជួយគ្រប់គ្រងខ្ញុំបាទពុទ្ធ TV ផងដើម្បីឲ្យពួកខ្ញុំហ្នឹងមាននៅប្រាក់កម្រៃបន្តិចបន្តួចដើម្បីចិញ្ចឹមកាពះដើម្បីចិញ្ចឹមគ្រួសារចឹងទៅព្រោះអីរាល់ថ្ងៃខ្ញុំគ្មានប្រាក់ចំណូលឯណាចូលទេក្រៅពីធ្វើវីដេអូក្រៅពីលក់មងពោះបន្តិចបន្តួចអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តខ្ញុំបាទពុទ្ធ TV ឬក៏ចូលចិត្តនៅក្រុមខ្ញុំបាទពុទ្ធ TV ហើយនឹងសកម្មភាពដែលខ្ញុំធ្វើប្រចាំថ្ងៃជាចុងក្រោយវីដេអូនេះខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អលោកទទួលទានមានបានទាំងអស់គ្នាអរគុណ